កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេ Suzuki Smart VFI ធ្វើដំណើរបានឆ្ងាយចំណាយសាំងកាន់តែតិចនិងមន្ទីរព្យាបាលថ្មីបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតសួស្តីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មាននៅរិទ្ធមូនីកាទីប្រឹក្សាសម្ដេចម៉ែប្រតិកម្មប្រឆាំងគំនិតយកព្រះមហាក្សត្រពាក់ព័ន្ធនយោបាយប្រធានស្ដីទីសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានដោះលែងវិញហើយនៅព្រឹកនេះក្រោយពីសមត្ថកិច្ចបញ្ចប់ការសាកសួរអ្នកបម្រើតាមផ្ទះជនជាតិឥណ្ឌូនេស៊ីនាំគ្នាធ្វើបាតកម្មបរិហាទេសភាពបែបថ្មីនៅហុងកុងសហរដ្ឋអាមេរិកហាមប្រជាជនខ្លួននៅប្រទេសថៃកុំឲ្យទៅជិតកន្លែងបាតកម្មដើម្បីជៀសវាងពីអំពើហិង្សា RFE ទីប្រឹក្សាព្រះរាជលេខាធិការដ្ឋានរបស់សម្ដេចព្រះមហាក្សត្រមុនីនាថមហាក្សត្រីមុនីនាថសីហនុលោកអ៊ុំដារ៉ាវុធបានបញ្ចេញប្រតិកម្មប្រឆាំងនឹងក្រុមអ្នកនយោបាយចូលនិវត្តន៍និងក្រុមបញ្ញវន្តមួយចំនួនដែលមានបំណងស្វែងរកដំណោះស្រាយនយោបាយតាមរយៈព្រះរាជវត្តមានរបស់ព្រះមហាក្សត្រនិងសម្ដេចម៉ែមុនីនាថសីហនុមន្ត្រីជាន់ខ្ពស់ក្នុងព្រះបរមរាជវាំងដដែលព្រមមានមិនឲ្យបញ្ញវន្តធ្វើអាជីវកម្មលើព្រះនាមព្រះមហាក្សត្រនិងសម្ដេចម៉ែឡើយលៀងទៅលើជួនព័ត៌មានពិស្ដាការស្នើណាមួយពីក្រមបញ្ញវន្តនិងអ្នកនយោបាយចូលនិវត្តន៍ឲ្យព្រះមហាក្សត្រនិងសម្ដេចម៉ែចូលប្រកាយពាក់ព័ន្ធទៅនឹងការដោះស្រាយទំនាស់នយោបាយនៅកម្ពុជាបច្ចុប្បន្ននោះបានធ្វើឲ្យមន្ត្រីជាន់ខ្ពស់ក្នុងព្រះបរមរាជវាំងមួយចំនួនបញ្ចេញប្រតិកម្មលោកអ៊ុំដារ៉ាវុធទីប្រឹក្សាព្រះរាជលេខាធិការដ្ឋានរបស់សម្ដេចព្រះមហាក្សត្រីមុនីនាថសីហនុបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកថ្ងៃច័ន្ទនេះថាព្រះមហាក្សត្រគឺជានិមិត្តរូបនៃឯកភាពជាតិនិរន្តរភាពស្ថិរភាពនយោបាយនិងបូរណភាពទឹកដីដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញមាត្រា 8 ដូច្នេះលោកអ៊ុំដារ៉ាវុធបានមានយោបល់ថាអ្នកនយោបាយត្រូវដោះស្រាយបញ្ហាដោយខ្លួនឯងបើយើងទាំងអស់គ្នាចង់ដោះស្រាយវិបត្តិនយោបាយសប្តាហ៍នេះខ្ញុំសូមចរចាគ្នារវាងអ្នកនយោបាយទៅដើម្បីរកដំណោះស្រាយមិនចាំបាច់អ្នកនយោបាយចូលនិវត្តន៍ឬក៏អស់លោកបញ្ញវន្តបណ្ឌិតខ្លះដែលមានចក្ខុវិស័យមិនច្បាស់លាស់និយាយទៅតាមការនឹកឃើញនោះទេម្ដងនិយាយថាត្រូវតែធ្វើបែបនេះម្ដងថាត្រូវធ្វើបែបនោះប្រតិកម្មនេះត្រូវបានធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃសៅរ៍បានបង្ហើបអំពីការផ្តល់យោបល់ពីក្រមអ្នកនយោបាយចូលនិវត្តន៍ដើម្បីដោះស្រាយទំនាស់នយោបាយនេះបាទតាមលោកនាយករដ្ឋមន្ត្រីអ្នកផ្តល់គំនិតដែលបានសរសេរជាភាសាអង់គ្លេសផងនោះបានបង្ហាញសេណារីយ៉ូ3ជំរឿនគេ3ជំរឿនទី1គឺបង្កើតរដ្ឋាភិបាលប្រអសន្នហើយគេដាក់ថាសម្ដេចម៉ែគឺជាជំរឿនដែលទទួលបានទាំងអស់គ្នាឬព្រះមហាក្សត្រដាក់រាជហើយមកធ្វើនាយករដ្ឋមន្ត្រីនិងសម្ដេចម៉ែធ្វើមហាក្សត្រវិញដែរអញ្ចឹងវាឈួតទេរួចជំរឿនទី3ឲ្យមហាក្សត្រទទួលយកអំណាចពិសេសអត់មានចែងក្នុងរដ្ឋធម្មនុញ្ញទេហើយព្រះមហាក្សត្រនិងសម្ដេចម៉ែរបស់យើងក៏ព្រះអង្គមិនទៅតាមរបៀបអស់អញ្ចឹងដែរលោកអ៊ុំដារ៉ាវុធនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានបញ្ចេញអត្តសញ្ញាណក្រុមអ្នកនយោបាយចូលនិវត្តន៍នោះឡើយប៉ុន្តែសម្រាប់លោកអ៊ុំដារ៉ាវុធការផ្ដល់យោបល់បែបនេះមានតែការបន្តបង្អាប់និងធ្វើឲ្យប៉ះពាល់ដល់ព្រះកិត្តិនាមរបស់អង្គសម្ដេចម៉ែនិងអង្គព្រះមហាក្សត្រតែប៉ុណ្ណោះលោកអ៊ុំដារ៉ាវុធអស់លោកបញ្ញវន្តបណ្ឌិតដែលខ្វះការពិចារណាសូមគុំបញ្ចេញមតិយកអង្គព្រះមហាក្សត្រឬសម្ដេចម៉ែទៅធ្វើអាជីវកម្មដើម្បីប្រយោជន៍របស់ខ្លួននោះសូមទុកព្រះអង្គទាំងពីរជានិមិត្តរូបជាទីគោរពសក្ការៈរបស់ជាតិប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននៅក្នុងវេទិកាសម្ពោធភូមិកុមារ SOS នៅក្នុងខេត្តក្រចេះនោះបានអត្ថាធិប្បាយជាទូទៅស្នើដល់រដ្ឋសង្គមស៊ីវិលនានានិងអ្នកផ្ដល់យោបល់ទាំងឡាយមិនឲ្យរំលងរដ្ឋធម្មនុញ្ញរាល់យន្តការដោះស្រាយទំនាស់នយោបាយដែលពួកគេចង់ផ្ដល់ជាគំនិតនោះទាក់ទងនឹងដំណោះស្រាយបញ្ហានយោបាយនេះផ្ទុយពីគណៈបក្សសង្គ្រោះជាតិដែលស្នើឲ្យអង្គការសហប្រជាជាតិរួមចំណែកដោះស្រាយវិបត្តិនយោបាយកម្ពុជាក្រោយការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី5ថ្ងៃទី28កក្កដាឆ្នាំ2013គណៈបកប្រជាជនកម្ពុជាអះអាងថាអន្តរាគមន៍នោះមិនចាំបាច់ទេការព្យាយាមដោះស្រាយដោយទ្វេភាគី6ខែកន្លងទៅមិនបានលទ្ធផលជាក់ស្ដែងទេវិធីដោះស្រាយវិបត្តិដែលត្រូវបានបញ្ញវន្តកម្ពុជាមួយក្រុមលើកឡើងនៅដើមសប្តាហ៍មុនក៏មិនជោគជ័យជាចំហចុងក្រោយបំផុតគណៈបកប្រជាជនថ្លែងពីការរក្សាស្ថានភាពឲ្យនៅធម្មតារីឯគណៈបកសង្គ្រោះជាតិបបួលអ្នកគាំទ្រអំពីការធ្វើបាតុកម្មជាថ្មីដូច្នេះមានន័យថាមានការសង្ស័យថាអ្នកនយោបាយមិនចង់ដោះស្រាយបញ្ហាបន្តិចទីនេះលោកអ្នកនាងនឹងជៀបពីព័ត៌មានលម្អិតនៅក្នុងនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដោយមានអន្តរាគមន៍ពីឯមៀក
និយាយអំពីការចាប់ខ្លួនសកម្មជនកាលពីល្ងាចមិញវិញលោកសុកឈុនអឿងប្រធានស្ដីទីសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានដោះលែងវិញហើយនៅព្រឹកថ្ងៃច័ន្ទនេះក្រោយពីសមត្ថកិច្ចបញ្ចប់ការសាកសួរនេះបើតាមការឲ្យដឹងរបស់មន្ត្រីស៊ើបអង្កេតអង្គការ Liga do ប្រធានស្ដីទីសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានចាប់ខ្លួននៅល្ងាចថ្ងៃអាទិត្យម្សិលមិញនៅក្នុងការជួបជុំបួងសួងសូមឲ្យមានការដោះលែងសកម្មជនទាំង23នាក់និងត្រូវបានឃាត់ខ្លួនទុកនៅស្នងការនគរបាលរាជធានីភ្នំពេញអស់ពេលមួយយប់មជ្ឈនារីកាពិស្ដាក្រោយពីត្រូវបានឃុំខ្លួនដើម្បីសាកសួរអស់រយៈពេលមួយយប់នៅទីបំផុតទៅលោកសុកឈុនអឿងប្រធានស្ដីទីសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានសមត្ថកិច្ចដោះលែងចេញពីស្នងការនគរបាលរាជធានីភ្នំពេញហើយនៅវេលាម៉ោងជាង10ព្រឹកថ្ងៃច័ន្ទទី20មករានេះបើតាមការឲ្យដឹងពីលោកអំសំអាតប្រធានបច្ចេកទេសស៊ើបអង្កេតរបស់អង្គការសិទ្ធិមនុស្ស Liga do ប្រធានស្ដីទីសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកសុកឈុនអឿងត្រូវបានចាប់ខ្លួននៅល្ងាចថ្ងៃអាទិត្យម្សិលមិញខណៈដែលលោកនិងសកម្មជនជាច្រើនអ្នកផ្សេងទៀតកំពុងជួបជុំនៅមុខព្រះអង្គដងកើដើម្បីអុជធូបបួងសួងសូមឲ្យមានការដោះលែងសកម្មជនទាំង23នាក់លោកត្រូវបានក្រុមសមត្ថកិច្ចចម្រុះឃាត់ខ្លួននិងបញ្ជូនទៅសាកសួរនៅស្នងការនគរបាលរាជធានីភ្នំពេញអស់ពេលមួយយប់គ្មានការបញ្ជាក់ណាមួយពីអាជ្ញាធរមានសមត្ថកិច្ចថាការឃាត់ខ្លួនលោកសុកឈុនអឿងធ្វើឡើងដោយសារមូលហេតុអ្វីឡើយក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានៅថ្ងៃច័ន្ទទី20មករានេះបានចេញសេចក្តីថ្លែងការណ៍មួយថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការចាប់ខ្លួនលោកសុកឈុនអឿងប្រធានស្ដីទីសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធបើតាមសេចក្តីថ្លែងការណ៍ដដែលអាជ្ញាធរក្រុងពុំបានបង្ហាញដីកាដល់សាមីខ្លួនតាមនីតិវិធីច្បាប់ទេនៅពេលចាប់ខ្លួនលោកសុកឈុនអឿងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាចាត់ទុកទង្វើរបស់អាជ្ញាធរក្រុងភ្នំពេញថាបាននឹងកំពុងរំលោភច្បាប់និងសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរជាទីបំផុតក្នុងអំឡុងពេលប៉ុន្មានខែចុងក្រោយនេះវិទ្យុបារាំងអន្តរជាតិមិនអាចសុំការបំភ្លឺណាមួយពីសំណាក់អាជ្ញាធររាជធានីភ្នំពេញនិងស្នងការនគរបាលរាជធានីភ្នំពេញបានទេដោយទូរស័ព្ទចូលហើយតែត្រូវបានចុចបិទកិច្ចពិភាក្សាថ្នាក់ជាតិលើកទី1ស្ដីពីក្រុមមនុស្ស LGBT ឬមានន័យថាមនុស្សស្រឡាញ់ភេទដូចគ្នានឹងត្រូវរៀបចំឡើងនៅប្រទេសកម្ពុជានាថ្ងៃទី21មករាស្អែកនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាដែលបានចេញផ្សាយនៅថ្ងៃច័ន្ទទី20មករានេះយោងតាមសេចក្តីប្រកាសដដែលកិច្ចពិភាក្សានេះក៏នឹងលើកឡើងអំពីបញ្ហាអប់រំសុខភាពការងារកិច្ចការក្នុងគ្រួសារប្រព័ន្ធផ្សព្វផ្សាយសហគមន៍និងនយោបាយផងដែរយើងផ្ដល់ព័ត៌មានអន្តរជាតិដែលនិយាយពីអ្នកបម្រើតាមផ្ទះជនជាតិឥណ្ឌូនេស៊ីនាំគ្នាធ្វើបាតកម្មបរិហាទាសភាពបែបថ្មីនៅហុងកុងបុគ្គលិកអ្នកបម្រើតាមផ្ទះរាប់ពាន់នាក់បាននាំគ្នាធ្វើបាតកម្មក្នុងថ្ងៃអាទិត្យនៅតាមផ្លូវនៃក្រុងហុងកុងដើម្បីទាមទារឲ្យតុលាការជួយរកយុត្តិធម៌ដល់អ្នកបម្រើស្រីឥណ្ឌូនេស៊ីម្នាក់ដែលត្រូវបានម្ចាស់ផ្ទះធ្វើបាបជាទម្ងន់អ្នកបម្រើដែលជាញឹកញាប់តែងតែរងការធ្វើបាបនិងទារុណកម្មពីសំណាក់ម្ចាស់ផ្ទះតែមិនត្រូវបានការពារដោយច្បាប់ទេសូមស្ដាប់អៀងសុកមិញមានគ្នាប្រមាណ 5000 នាក់បើតាមអ្នករៀបចំកម្មវិធីអ្នកបម្រើតាមផ្ទះជាតិឥណ្ឌូនេស៊ីគាំទ្រដោយក្រុមអ្នកការពារសិទ្ធិមនុស្សបាននាំគ្នាចុះថ្នល់ហើយញ៉ាត់ទៅប្រគល់ឲ្យមេប៉ូលីសហុងកុងផ្ទាល់ដើម្បីជំរុញឲ្យមានការបើកអង្កេតយ៉ាងត្រឹមត្រូវលើករណីធ្វើទារុណកម្មលើអ្នកបម្រើនិងទាមទារឲ្យរដ្ឋាភិបាលហុងកុងចាត់វិធានការទប់ស្កាត់ការធ្វើបាបបុគ្គលិកក្នុងផ្ទះដើមហេតុនៃការផ្ទុះកំហឹងនេះបណ្ដាលមកពីយុវតីឥណ្ឌូនេស៊ីម្នាក់អាយុ22ឆ្នាំបានមកធ្វើការបម្រើតាមផ្ទះនៅហុងកុងកាលពីខែឧសភាឆ្នាំ2013ទើបតែនឹងបញ្ជូនត្រឡប់ទៅស្រុកកំណើតវិញកាលពីថ្ងៃទី10មករាដើម្បីទទួលការព្យាបាលបន្ទាប់ពីបានរងគ្រោះទារុណកម្មនិងការធ្វើបាបពីសំណាក់ម្ចាស់ផ្ទះជាថៅកែជនជាតិហុងកុងអស់រយៈពេលជិត8ខែហុងកុងអតីតដែនដីអាណានិគមអង់គ្លេសត្រូវការកម្លាំងពលកម្មបម្រើការតាមផ្ទះប្រមាណជាង300,000នាក់ភាគច្រើនជាជនជាតិហ្វីលីពីននិងឥណ្ឌូនេស៊ីថ្មីបើជាទូទៅហុងកុងមានការការពារសិទ្ធិបុគ្គលិកតាមផ្ទះខ្លាំងជាងបណ្ដាប្រទេសអាស៊ីភាគខាងត្បូងមែនក៏ប៉ុន្តែការរិះគន់មានកាន់តែច្រើនឡើងចំពោះករណីម្ចាស់ផ្ទះធ្វើបាបអ្នកបម្រើនិងចំពោះភាពស្ពឹកស្រពន់របស់អាជ្ញាធរដែលមិនសូវអើពើស្ដាប់បណ្ដឹងឬក៏បើកសំណុំរឿងរំលោភបំពានរបស់ថៅកែមកលើបុគ្គលិកទេជាក់ស្ដែងក្នុងករណីនាងអេវីយ៉ាណាស៊ីលីសៀនីងស៊ីសប៉ូលីសហុងកុងដំបូងឡើយបានចាត់ទុកពាក្យបណ្ដឹងត្រឹមថាអ្នកប្រព្រឹត្តអំពើបទល្មើសដែលមានលក្ខណៈធ្ងន់ធ្ងរតិចតួចប៉ុណ្ណោះ
មុននឹងបដូរទៅជាការអង្កេតឧក្រិដ្ឋវិញក្រុមអ្នកអង្កេតក៏នឹងធ្វើដំណើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីដើម្បីសាកសួរជនរងគ្រោះក៏ប៉ុន្តែសំណុំរឿងនេះអាចវិវត្តផ្អើលដល់ពិភពលោកយ៉ាងនេះក៏ព្រោះតែក្រុមអ្នកបម្រើការងារតាមផ្ទះនិងសារព័ត៌មានបានបកអាក្រាតព្រមទាំងដាក់សម្ពាធខ្លាំងតែប៉ុណ្ណោះសហរដ្ឋអាមេរិកបានជំរុញឲ្យប្រជាជនអាមេរិកនៅក្នុងប្រទេសថៃត្រូវតែនៅឲ្យឆ្ងាយពីក្រុមបាតុករដែលធ្វើបាតុកម្មក្នុងប្រទេសនេះដើម្បីជៀសវាងពីអំពើហិង្សាអំឡុងពេលក្រុមប្រឆាំងកំពុងទាមទារទម្លាក់លោកស្រីនាយករដ្ឋមន្ត្រីថៃចេញពីអំណាចសេចក្តីប្រកាសរបស់សហរដ្ឋអាមេរិកនេះគឺធ្វើឡើងបន្ទាប់ពីមានការលបវាយប្រហារដោយការបំទុះគ្រាប់បែកនិងការបាញ់ប្រហារនៅក្នុងប្រទេសថៃបានបណ្ដាលឲ្យមនុស្សស្លាប់និងរបួសជាច្រើនក្នុងរយៈពេលប៉ុន្មានខែមកនេះចំណែកនៅប្រទេសអ៊ុយក្រែនវិញក្រុមប្រឆាំងរដ្ឋាភិបាលនៅថ្ងៃច័ន្ទនេះបានប្រយុទ្ធប្រឆាំងនឹងកងកម្លាំងសន្តិសុខអ៊ុយក្រែនដែលមិនធ្លាប់មានពីមុនមកនៅកណ្ដាលទីក្រុងគៀវហើយដែលបានបណ្ដាលឲ្យមនុស្សយ៉ាងតិច12នាក់រងរបួសការប៉ះទង្គិចបានកើតឡើងបន្ទាប់ពីមានការរឹតបន្តឹងខ្លាំងដល់ក្រុមអ្នកតវ៉ាប្រឆាំងក្រោមការបញ្ជារបស់លោកប្រធានាធិបតីវីកទ័រយ៉ានូកូវីចដែលឡែកលោកវ៉ែនជាបាល់អតីតនាយករដ្ឋមន្ត្រីចិនបានបដិសេធជាលិលាអសរនៅក្នុងសារព័ត៌មានហុងកុងថាភាពមានបានការប្រាក់រាប់រយលានដុល្លារអាមេរិករបស់ក្រុមគ្រួសារលោកមិនមែនបានមកពីការប្រាក់អំណាចក្នុងអំឡុងពេលមួយទសវត្សរ៍ដែលលោកនាយករដ្ឋមន្ត្រីចិនដោយដែលកាសែតអាមេរិកធ្លាប់អះអាងកាលពីឆ្នាំ2012នោះឡើយអៀងសុកមិញលំអិតព័ត៌មាននេះខ្ញុំមិនដែលប្រើអំណាចហើយក៏នឹងមិនប្រើអំណាចដើម្បីប្រយោជន៍ផ្ទាល់ខ្លួនទេខ្ញុំចង់រស់ដោយមានមោទនភាពព្រោះខ្ញុំជឿសុទ្ធថាកើតមកខ្លួនទៅទេស្លាប់ទៅក៏ទៅទេតែជាមួយនឹងភាពស្អាតស្អំនេះគឺជាសម្រងខ្លឹមសារនៃលិខិតរបស់លោកវ៉ែនជាបាល់ទៅកាន់អ្នកនិពន្ធវិចារណកថាកាសែតហុងកុងជាភាសាចិនលិខិតចុះថ្ងៃទី27ធ្នូដែលកាសែតហុងកុងល្បីខាងស្និទ្ធនឹងលោកអតីតនាយករដ្ឋមន្ត្រីទើបយកមកចុះផ្សាយនៅល្ងាចថ្ងៃសៅរ៍ទី18មករាម្សិលមិញក្នុងខណៈដែលរដ្ឋាភិបាលថ្មីក្រោមការដឹកនាំរបស់ប្រធានាធិបតីថ្មីលោកស៊ីជីនពីងកំពុងតែធ្វើយុទ្ធនាការបំបត្តិអំពើពុករលួយក្នុងជួរបករាប់ទាំងថ្នាក់ដឹកនាំកម្ពុជាផងបើតាមអ្នកវិភាគលោកវ៉ែនជាបាល់នាយករដ្ឋមន្ត្រីចិនពីឆ្នាំ2003ដល់ឆ្នាំ2013ទំនងជាគ្មានគ្រោះឡើងតុលាការក្នុងសំណុំរឿងពុករលួយទេក៏ប៉ុន្តែដែលហេតុមានគំនាបខ្លាំងលោកត្រូវតែបង្ខំចិត្តលុបលាងឈ្មោះឲ្យជ្រះស្រឡះពីការចោទប្រកាន់ទាំងឡាយកាលពីខែតុលាឆ្នាំ2012កាសែត New York Times បានចុះផ្សាយបទអង្កេតមួយប៉ាន់ប្រមាណទ្រព្យធនរបស់ក្រុមគ្រួសារលោកវ៉ែនជាបាល់ថាមានប្រមាណជា$2,200 លានសហរដ្ឋអាមេរិកនៅឆ្នាំ2007គ្រួសារលោកវ៉ែនមានរកស៊ីក្នុងធនាគារក្នុងគ្រឿងអលង្ការស្ថានីយ៍ទេសចរក្រុមហ៊ុនទូរគមនាគមន៍និងគម្រោងសាងសង់ហេដ្ឋារចនាសម្ព័ន្ធជាច្រើនដោយពេលខ្លះប្រើអត្តសញ្ញាណអូសផងកាសែតអាមេរិកមិនបានរកឃើញការបង្វិលលុយកាក់អ្វីទាក់ទងនឹងរូបលោកអតីតនាយករដ្ឋមន្ត្រីផ្ទាល់ទេក៏ប៉ុន្តែបើទោះបីជាមានការបដិសេធយ៉ាងណាក៏ដោយក៏កាសែតអាមេរិកនៅតែរក្សាតម្លៃព័ត៌មានរបស់ខ្លួនដដែល website អ៊ីនធឺណិតរបស់កាសែតនៅចិនត្រូវបិទគប់ក្រោយពីមានការផ្សព្វផ្សាយដំណឹងនេះភ្លាមពេលនេះគឺជាមន្ត្រីជូនីវ៉ាត់លោកវ៉ែនជាបាល់នាយករដ្ឋមន្ត្រីចិនរយៈពេល10ឆ្នាំទើបត្រូវបន្តតំណែងដោយលោកលីខឈាងកាលពីខែមិនិនាឆ្នាំ2013ចិនបដូរផ្លាស់មេដឹកនាំជារៀងរាល់10ឆ្នាំម្ដងយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសនូវែលសេឡង់ដែលរំជួយដកខ្លាំងកម្លាំង6កណ្ដាប់សញ្ញា3រិចទ័របានអង្រុនប្រទេសនូវែលសេឡង់នៅថ្ងៃច័ន្ទនេះធ្វើឲ្យយល់យកអាគារនិងធ្វើឲ្យរបស់របរធ្លាក់ចេញពីធ្នើប៉ុន្តែបើតាមសម្ដីអាជ្ញាធរមិនទាន់មានរបាយការណ៍អំពីការខូចខាតធ្ងន់ធ្ងរអ្វីនោះទេការរំជួយបានកើតឡើងនៅកោះ North Island ចម្ងាយប្រមាណ115គីឡូម៉ែត្រពីភាគឦសាននៃរដ្ឋធានី Wellington នាម៉ោង 3:52 នាទីយប់មកក្នុងប្រទេសសូមរំលឹកថាកាលពីឆ្នាំ2011ដីរំជួយកម្លាំង6កណ្ដាប់សញ្ញា3រិចទ័របានកើតឡើងនៅទីក្រុង Christchurch នៃកោះ South Island ប្រទេសនូវែលសេឡង់ហើយកាលនោះវាបានសម្លាប់មនុស្ស185នាក់ដែលនេះជាគ្រោះមហន្តរាយសម្លាប់មនុស្សយ៉ាងច្រើនបំផុតនៅក្នុងប្រជាជាតិដ៏តូចមួយនេះវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ជាបន្តពីនេះលោកអ្នកនាងបានស្ដាប់នីតិទស្សនៈសារព័ត៌មាននៅថ្ងៃច័ន្ទនេះរៀបចំជូនដោយឯមៀកនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃឯមៀកលើកឡើងអំពីកម្ពុជាទំនងជាត្រូវរស់ឲ្យដូចធម្មតាក្នុងវិបត្តិនយោបាយរហូតដល់ឆ្នាំ 2018 ក្នុងនីតិទស្សនៈពិភពលោកយើងសូមចាត់ផ្សាយឡើងវិញបទវិភាគរបស់ឈៀងបូផាដែលស្ដីអំពីអាហ្វ្រិកជាទ្វីបដែលសម្បូរដោយយុវជនអត់ការងារធ្វើច្រើនជាងគេនីតិទស្សនៈកម្ពុជាលៀងដូចនិយាយអំពីសហគ្រិនវ័យក្មេងកំពុងធ្វើឲ្យជំនួញនៅកម្ពុជាកាន់តែមានស្តង់ដារហើយចុងបញ្ចប់គឺជានីតិភូមិសាស្ត្រនយោបាយរបស់ហ្សងហ្វ្រង់សួតាន់ថ្ងៃនេះហ្សងហ្វ្រង់សួតាន់សូមបន្តចាប់អារម្មណ៍ទៅលើភូមិសាស្ត្រនយោបាយនៃអាស៊ីអាគ្នេយ៍តទៅទៀតដោយសូមលើកឡើងអំពីអាស៊ាន10ប្រទេសទៅកាន់អាស៊ាន+3ទេសនាសារព័ត៌មានតើអត្ថបទកាសែតសំខាន់ៗដែលបានចេញផ្សាយនៅថ្ងៃច័ន្ទនេះមានអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ឯមៀកថ្ងៃច័ន្ទទី20ខែមករានេះរឿងសំខាន់នៃសារព័ត៌មានជាភាសាខ្មែរគឺការចាប់ខ្លួនប្រធានស្ដីទីនៃសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងការព្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីខេត្តក្រចេះចំពោះគណៈបកប្រឆាំងនៅលើទំព័រមុខកាសែតភ្នំពេញប៉ុស្តិ៍ផ្តិតរូបថតពណ៌ធម្មជាតិមួយសន្លឹកដែលបង្ហាញឲ្យឃើញបុរសម្នាក់ពាក់អាវសនិងពាក់មួកនៅលើក្បាលត្រូវបានចោមរួមជុំជិតដោយកងសន្តិសុខដែលពាក់មួកសុវត្ថិភាពពណ៌ខ្មៅនៅខាងក្រោមរូបនោះចំណងជើងតូចមួយសរសេរថាសកម្មជនម្នាក់ទៀតត្រូវបានចាប់ខ្លួនបរិសម្នាក់នោះឈ្មោះសុកឈុនអឿងជាប្រធានស្ដីទីនៃសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធគាត់ត្រូវបានចាប់ខ្លួនដោយអាជ្ញាធរខណ្ឌដូនពេញនៅថ្ងៃម្សិលមិញខណៈដែលគាត់និងសមាជិកសមាគមប្រមាណជិត10នាក់ទៀតបានទៅអុជធូបបន់ស្រន់នៅមុខព្រះអង្គដងកើសូមឲ្យមានការដោះលែងសកម្មជននិងកម្មករចំនួន23នាក់ដែលត្រូវបានចាប់ឃុំនៅពន្ធនាគារត្រពាំង plong អំឡុងពេលបាតុកម្មទារដំឡើងប្រាក់ខែអបបរមា$160ក្នុងមួយខែកាលពីថ្ងៃទី2និងទី3ខែមករាភ្នំពេញប៉ុស្តិ៍បានស្រង់សម្ដីមន្ត្រីសន្តិសុខម្នាក់ដែលគេស្គាល់ឈ្មោះថាពៅបាននិយាយថាអ្នកដតីមកអុជធូបបួងសួងមិនជាអ្វីទេតែក្រុមសកម្មជនទាំងនេះគឺខុសគ្នាចាំបាច់ត្រូវសុំច្បាប់ជាមុនវេបសាយព័ត៌មាន CNN បានរាយការណ៍អំពីរឿងនេះដែរខុសគ្នាត្រង់ថាឈ្មោះអ្នកត្រូវចាប់ខ្លួនគឺសុកឈុនឌឿងមិនមែនសុកឈុនអឿងដូចនៅក្នុងកាសែតភ្នំពេញប៉ុស្តិ៍ទេដោយភ្ជាប់មកជាមួយនៅរូបថតជាច្រើនសន្លឹកផង CNN បានឲ្យដឹងថាក្រុមសមាគមដឹកនាំដោយលោកសុកឈុនឌឿងបានប៉ះទង្គិចរុញច្រានគ្នានិងប្រើអំពើហិង្សាតបតជាមួយសមត្ថកិច្ចចម្រុះរឿងធំមួយទៀតសម្រាប់កាសែតភ្នំពេញប៉ុស្តិ៍ត្រូវបានបង្ហាញតាមរយៈចំណងជើងធំថាលោកហ៊ុនសែនប្រមានបកប្រឆាំងបើតាមកាសែតនេះកាលពីថ្ងៃសៅរ៍នៅខេត្តក្រចេះអំឡុងពេលសម្ពោធភូមិកុមារ SOS លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានថាកិច្ចខិតខំប្រឹងប្រែងណាមួយដើម្បីផ្ដួលរំលំរដ្ឋាភិបាលឬសកម្មភាពរំលោភរដ្ឋធម្មនុញ្ញនឹងត្រូវបង្ក្រាបយ៉ាងឆាប់បំផុតភ្នំពេញប៉ុស្តិ៍សង្ស័យថាការលើកឡើងនេះជាការប្រមានថ្មីទៀតចំពោះបាតុកម្មតាមដងផ្លូវដឹកនាំដោយគណៈបក្សសង្គ្រោះជាតិបើតាមកាសែតនេះលោកហ៊ុនសែនបានបន្ថែមថាបញ្ហាត្រូវដោះស្រាយនៅតុចរចាក្នុងរដ្ឋសភាមិនមែននៅតាមផ្លូវសាធារណៈទេភ្នំពេញប៉ុស្តិ៍បានគូបញ្ជាក់តាមសម្ដីលោកហ៊ុនសែនថាវាមិនមែនជាការប្រមានទេប៉ុន្តែវាជាការអនុវត្តច្បាប់និងការពាររដ្ឋធម្មនុញ្ញទន្ទឹមនឹងនេះដែរភ្នំពេញប៉ុស្តិ៍បានសរសេរបន្តទៀតថាលោកហ៊ុនសែនក៏បានអំពាវនាវដល់អ្នកគាំទ្រគណៈបកប្រជាជនឲ្យត្រៀមខ្លួនដើម្បីទប់នឹងបាតុកម្មហើយបង្ហាញការគាំទ្ររបស់ខ្លួនចំពោះគណៈបកកាន់អំណាចប្រសិនបើចាំបាច់កាសែតនិយមកណ្ដាលនេះបានលើកយកប្រតិកម្មរបស់លោកសុកទូចអ្នកវិទ្យាសាស្ត្រនយោបាយដែលបានចំអកថាអ្នកគាំទ្រគណៈបកកាន់អំណាចនឹងមិនចេញមកធ្វើបាតុកម្មការពារគណៈបកកាន់អំណាចនោះទេព្រោះនេះជាតិចនិចហួសសម័យភ្នំពេញប៉ុស្តិ៍បានថ្លឹងអត្ថបទរបស់ខ្លួនដោយលើកសម្ដីរបស់លោកយឹមសវណ្ណអ្នកនាំពាក្យរបស់គណៈបកសង្គ្រោះជាតិដែលបានថ្លែងការពីម្សិលមិញថាអ្វីៗដែលគណៈបកប្រឆាំងបានធ្វើរហូតមកដល់ពេលនេះរួមទាំងការធ្វើបាតុកម្មតាមដងផ្លូវផងគឺគោរពគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងគោលការណ៍រដ្ឋធម្មនុញ្ញកាសែតរាយការណ៍បន្តតាមលោកយឹមសវណ្ណថាគឺគណៈបកប្រជាជនទៅវិញទេដែលចាប់ផ្ដើមធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញតាមរយៈការបង្កើតរដ្ឋសភាតែឯងហើយថាគណៈបកប្រឆាំងមិនបានធ្វើអ្វីផ្ទុយពីរដ្ឋធម្មនុញ្ញទេកាសែតក៏សន្និដ្ឋានដែលលំអៀងទៅខាងរដ្ឋាភិបាលបានសម្រាំងចំណងជើងធំតាក់ទងនឹងរឿងនេះថាអត់មានសង្គ្រាមទេព្រមទាំងបានសម្ញែងកម្លាំងរបស់រដ្ឋាភិបាលតាមរយៈចំណងជើងតូចខាងក្រោមថាបើមានចរិតផ្ដួលរំលំរដ្ឋាភិបាលការដោះស្រាយបញ្ហាត្រឹមតែប៉ុន្មានម៉ោងប៉ុណ្ណោះចំពោះកាសែតកសន្តិភាពអធិភាពរដ្ឋាភិបាលរបស់សម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាគឺប្រកបដោយភាពរបស់ប្រជាជននិងរបស់រដ្ឋកាសែតបានបន្តតាមលោកហ៊ុនសែនថាបញ្ហាសំខាន់គឺត្រូវធ្វើឲ្យសេដ្ឋកិច្ចគ្រួសារស
សេដ្ឋកិច្ចសហគមន៍និងសេដ្ឋកិច្ចជាតិបន្តទៅមុខដោយមិនទុកឲ្យក្រុមណាមួយឬជនណាមួយចាប់ប្រទេសធ្វើជាចំណាប់ខ្មាំងនោះទេកាសែត Cambodia Daily ដែលនិយមកណ្ដាលដោយភ្នំពេញប៉ុស្តិ៍ដែរបានរាយការណ៍ដំណើររបស់លោកនាយករដ្ឋមន្ត្រីទៅខេត្តកាចេះដោយផ្ដោតលើការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យអ្នកគាំទ្រគណៈបកប្រជាជនក្រោកឈរដើម្បីការពាររដ្ឋាភិបាលដឹកនាំដោយគណៈបកនេះCambodia Daily បានស្ដង់សម្ដីផ្ទាល់របស់លោកហ៊ុនសែនមកថាសូមបងប្អូនទាំងអស់ដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនត្រៀមខ្លួនក្រោកឈរឡើងប្រឆាំងគ្រប់សកម្មភាពទាំងអស់ដែលខ្វះការទទួលខុសត្រូវនិងមានលក្ខណៈជារដ្ឋប្រហារCambodia Daily បានលើកយកសម្ដីរបស់លោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិមកទុកថាគណៈបកប្រឆាំងមិនខ្លាចការបំផិតបំភ័យរបស់លោកហ៊ុនសែនឡើយហើយថាបាតកម្មសន្តិវិធីនឹងនៅតែបន្តប្រសិនណាគណៈបកកណ្ដាលអំណាចមិនយល់ព្រមបោះឆ្នោតឡើងវិញលោកកឹមសុខាបាននិយាយកំឡាតាម Cambodia Daily ថាប្រសិនបើគ្មានសម្បទានពីគណៈបកប្រជាជនទេសមាជិកសភាគណៈបកសង្គ្រោះជាតិនឹងមិនធ្វើឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនសែនស្របច្បាប់តាមរយៈការចូលរួមប្រជុំសភាដោយតំណាងរាស្ត្រប្រឆាំងឡើយព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visual បារាំង AFEលោកអ្នកទើបតែស្ដាប់ទស្សនៈសារព័ត៌មានរៀបចំជូនដោយឯមៀកអរគុណឯមៀកព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃផ្ទុយពីគណៈបកសង្គ្រោះជាតិដែលស្នើឲ្យអង្គការសហប្រជាជាតិរួមចំណែកដោះស្រាយវិបត្តិនយោបាយកម្ពុជាក្រោយការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី5ថ្ងៃទី28ខែកក្កដាឆ្នាំ2013គណៈបកប្រជាជនកម្ពុជាអះអាងថាអន្តរាគមន៍នោះមិនចាំបាច់ទេការព្យាយាមដោះស្រាយដោយទ្វេភាគី6ខែកន្លងទៅមិនបានលទ្ធផលជាក់ស្ដែងទេវិធីដោះស្រាយវិបត្តិដែលត្រូវបានបញ្ញវន្តកម្ពុជាមួយក្រុមលើកឡើងនៅដើមសប្តាហ៍មុនក៏មិនជោគជ័យជាជំហរចុងក្រោយបំផុតគណៈបកប្រជាជនថ្លែងពីការរក្សាស្ថានភាពឲ្យនៅធម្មតារីឯគណៈបកសង្គ្រោះជាតិបបួលអ្នកគាំទ្រអំពីការធ្វើបាតកម្មជាថ្មីមានការសង្ស័យថាអ្នកនយោបាយមិនចង់ដោះស្រាយបញ្ហាសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍ពិស្ដារពីឯមៀកជំលោះរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិចាប់តាំងពីថ្ងៃបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី5ថ្ងៃទី28ខែកក្កដាឆ្នាំ2013បានអូសបន្លាយអស់រយៈពេលកន្លះឆ្នាំទៅហើយលោកសុកទូចបណ្ឌិតវិទ្យាសាស្ត្រនយោបាយបានដឹកនាំវេទិកាបញ្ញវន្តផ្ដល់អនុសាសន៍ដើម្បីដោះស្រាយវិបត្តិនយោបាយនៅកម្ពុជានិងបានដាក់សំណើជូនគណៈបកនយោបាយនិងថ្វាយព្រះមហាក្សត្រកម្ពុជាផងកាលពីដើមសប្តាហ៍មុនអត់ទាន់មានបានទទួលចម្លើយទេប៉ុន្តែពីម្សិលមិញហ្នឹងបានទទួលចម្លើយពីអ្នកនយោបាយតាមរយៈទូរទស្សន៍តែឲ្យជាលិខិតអក្សរគឺអត់មានទេបាទចម្លើយថាលោកបានទទួលពីความចម្លើយមួយតែមិនអាចធ្វើទៅបានទេដោយសារខុសរដ្ឋធម្មនុញ្ញខេត្តតាកែវព្រឹកថ្ងៃសៅរ៍ទី18ខែមករាលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិជំរឿនទី1សូមស៊ើបអង្កេតឡើងវិញការបោះឆ្នោតបើមិនព្រមមកទេសូមបោះឆ្នោតឡើងវិញហើយបើព្រមបោះឆ្នោតឡើងវិញធ្វើលក្ខខណ្ឌនោះធ្វើលក្ខខណ្ឌរបស់គ្នាបើព្រមកែក៏ដូរគោជោបព្រមដូរនេះឲ្យសង្គ្រោះជាតិមានប្រជុំមានទូរទស្សន៍ណាតរយៈភាពនៅក្នុងសភាអីព្រមដល់គ្នាឲ្យសំព្រះមហាក្សត្រជាអធិបតេយ្យជាអ្នកដែរហើយអង្គការសហជាតិអន្តរជាតិជាសាស្ត្រហើយសញ្ញានៅមុខគេទាំងគ្នាប្រកាសដាក់ប្រជុំទូទៅឲ្យវិជារាជទាំងគ្នាអាហ្នឹងបានព្រមចូលសភាខេត្តក្រចេះព្រឹកថ្ងៃសៅរ៍ទី18ខែមករាលោកហ៊ុនសែនអនុប្រធានគណៈបកប្រជាជនកម្ពុជាសុវណ្ឌីនេះគាត់អ្នករាយការណ៍ពិសេសគាត់ស្មានដល់យើងស្នើឲ្យគាត់ធ្វើអាជ្ញាកណ្ដាលគាត់ស្នើសុំធ្វើអាជ្ញាកណ្ដាលពីរលើកខ្ញុំថាអត់ទេកម្ពុជាចាស់ទុំហើយមិនចាំបាច់បរទេសណាដឹកដៃឲ្យទៅជួបគ្នាទេគេមានលទ្ធភាពជួបគ្នាបានទៅហើយគាត់ថាតើឲ្យគាត់ធ្វើអីខ្ញុំថាទៅប្រាប់គណៈបកនោះឲ្យចូលសភាទៅខ្ញុំបានប្រាប់តែប៉ុណ្្នឹងទៅខ្ញុំមានស្នើឲ្យគាត់ធ្វើអាជ្ញាកណ្ដាលណាអាជ្ញាកណ្ដាលបើត្រូវធ្វើគឺបរិយាតួនាទីរបស់ព្រះមហាក្សត្រជាទីសក្ការៈរបស់យើងប៉ុន្តែបើនៅគម្លាតគ្នាឆ្ងាយពេកកុំរំខានព្រះមហាក្សត្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទម្លាយភាពស្ងៀមស្ងាត់ដ៏ច្រើនខែហើយបានយកឱកាសសម្ពោធសមិទ្ធផលនានានៅក្នុងក្រុងនិងនៅតាមខេត្តដើម្បីតបតទៅនឹងយុទ្ធនាការរបស់មេដឹកនាំគណៈបកសង្គ្រោះជាតិដែលកំពុងតែចុះមូលដ្ឋានដែរការប្រើវោហារស័ព្ទឆ្លើយឆ្លងគ្នាប្រហែលជាមិនចាំបាច់ទេប្រសិនបើអ្នកនយោបាយបានព្យាយាមដោះស្រាយបញ្ហាក្នុងរង្វង់គ្រួសារខ្មែរ
ជាការពិតនៅក្នុងរបៀបវរៈដែលយើងបានបញ្ជូនទៅនឹងជំរឿសចុងក្រោយបើសិនជាអ្នកនយោបាយតបសញ្ញាមិនមានដំណោះស្រាយទេសំពឹងអង្គការសហប្រជាជាតិជាដំណោះស្រាយចុងក្រោយតាមការពិតមិនមានអីលំបាកទេយើងមានយន្តការយើងមានយុទ្ធសាស្ត្រក្នុងការដោះស្រាយតែការជាប់គាំងនយោបាយហ្នឹងហើយយើងបានផ្ញើទៅគ្រប់យុទ្ធសាស្ត្រទាំងអស់ដើម្បីឲ្យអ្នកនយោបាយធ្វើតាមរដ្ឋធម្មនុញ្ញក៏បានតាមវិសោធនកម្មរដ្ឋធម្មនុញ្ញក៏បានឬតាមឆន្ទៈរបស់អ្នកនយោបាយក៏បានចំណុចដែលខ្ទាស់គណៈបកទាំងពីរមិនឲ្យធ្វើការជាមួយគ្នាត្រូវបានលោកយឹមសវណ្ណតំណាងរាស្ត្រជាប់ឆ្នោតនិងជាអ្នកនាំពាក្យរបស់គណៈបកសង្គ្រោះជាតិគូសបញ្ជាក់ការកែតម្រង់ការបោះឆ្នោតវារឿងមួយអានឹងយើងស្របគ្នាហើយក៏ប៉ុន្តែមិនស្របគ្នាត្រង់កន្លែងការបោះឆ្នោតឡើងវិញប៉ុន្តែបណ្ឌិតសុកទូចយល់ថាគណៈបកទាំងពីរមិនសូវមានឆន្ទៈដោះស្រាយវិបត្តិនយោបាយបច្ចុប្បន្ននេះឡើយអ្នកជាប់គាំងនយោបាយតែមិនចង់ដោះស្រាយមួយឆ្លើយចេះមួយឆ្លើយចោះហើយចង់ដំណោះស្រាយចេះតែចង់ដំណោះស្រាយស្នេហាជាតិស្រឡាញ់ប្រជាជនប៉ុន្តែអត់ចង់ដោះស្រាយគឺថាបើអ្នកជំងឺឈឺហើយមិនចង់លេបថ្នាំហើយចេះចង់ជាវាអត់អាចទៅបានទេទោះបីជាយ៉ាងណាក៏ដោយអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានអះអាងអំពីការគាំទ្រសំណើរបស់ក្រមបញ្ញវន្តគំនិតល្អហើយគណៈបកសង្គ្រោះជាតិគាំទ្រគឺជាគំនិតគឺជាយោបល់ដែលចូលរួមចំណែកនៅក្នុងការចូលរួមរកដំណោះស្រាយដោយសន្តិវិធីចំពោះវិបត្តិនយោបាយនាពេលបច្ចុប្បន្នចំពោះគណៈបកសង្គ្រោះជាតិអត់មានការជំទាស់អ្វីទេហើយជំរុញឲ្យភាគីគណៈបកប្រជាជនពិនិត្យពិចារណាទៅលើសំណើរបស់អស់លោកទាំងអស់នោះប្រទេសនេះមានរដ្ឋធម្មនុញ្ញមួយมันអាចធ្វើខុសពីរដ្ឋធម្មនុញ្ញបានទេធ្វើខុសពីរដ្ឋធម្មនុញ្ញស្មើនឹងរដ្ឋប្រហារអាស្រ័យទៅខាងគណៈបកប្រជាជនទេបើគណៈបកប្រជាជននៅតែប្រកាន់ជំហរមិនគោរពឆន្ទៈប្រជារាស្ត្រហើយចូលចិត្តប្រើមធ្យោបាយហិង្សាដោះស្រាយបញ្ហាអាហ្នឹងគឺបញ្ហាវានឹងអមម្លាយយូរតទៅមុខទៀតហើយអ្នកដែលឈឺចាប់គឺប្រជាពលរដ្ឋហើយអ្នកដែលអត់អោនកិត្តិយសគឺប្រទេសជាតិរបស់យើងចំពោះគណៈបកប្រជាជនតើការឈឺចាប់និងការបាត់បង់កិត្តិយសមានមកពីណាបើសកម្មភាពសង្គមមានដំណើរប្រព្រឹត្តទៅតាមសម្រួលអ្វីដែលត្រូវយកចិត្តទុកដាក់បំផុតនៅពេលនេះគឺប្រក្តីភាពនៃជីវភាពរបស់ប្រជាជនរបស់រដ្ឋនិងរបស់ប្រជាជនมันអាចឲ្យក្រុមណាមួយឬជនណាមួយចាត់ប្រទេសធ្វើជាចំណាប់ខ្មាំងនោះទេបញ្ហាសំខាន់របស់យើងត្រូវធ្វើឲ្យសេដ្ឋកិច្ចរបស់គ្រួសាររបស់សហគមន៍របស់ជាតិទាំងមូលដើរបញ្ហាសង្គមបញ្ហាសេដ្ឋកិច្ចបញ្ហាគ្រប់ផ្នែកដើរទៅមុខអស់សាលារៀននៅបន្តពង្រៀនមន្ទីរពេទ្យនៅដំណើរការចរាចរណ៍នៅដំណើរការធម្មតាពន្ធដារត្រូវបង់ត្រូវធ្វើប្រមូលប្រាក់ខែត្រូវបើកអានេះជារឿងធម្មតារបស់ប្រទេសខេត្តកំពតថ្ងៃអាទិត្យទី19ខែមករាលោកកាន់សុខាសួរចិត្តអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមិនថាបងប្អូនដែលបោះឆ្នោតឲ្យគណៈបកប្រជាជននេះបងប្អូនទាំងឡាយដែលមើលឃើញថាផ្ទុយនឹងរដ្ឋធម្មនុញ្ញហើយมันអាចទុកបានទេចរិតព្រួលរំมันអាចទទួលយកបានទេមកចាប់ប្រទេសធ្វើជាចំណាត់ខ្មាំងมันអាចទទួលយកបានការដោះស្រាយបញ្ហាត្រូវធ្វើនៅលើតុចរចាការដោះស្រាយបញ្ហាត្រូវធ្វើនៅក្នុងសភាมันអាចធ្វើតាមយ៉ាងណាទេបើគ្រាន់តែចរចាដើម្បីចូលទៅក្នុងរដ្ឋសភាប្រជុំជាមួយនឹងសភាខុសច្បាប់ជាមួយនឹងរដ្ឋាភិបាលដែលរៀបចំឡើងផ្ទុយពីរដ្ឋធម្មនុញ្ញและដោយគ្មានបានដោះស្រាយបញ្ហាយុត្តិធម៌ជូនប្រជាពលរដ្ឋអីទាំងអស់នោះសួរថាតើវាមានន័យអីសភាមានរយៈពេល5ឆ្នាំហើយសភានឹងចេញពីអំណាចតតែសភាថ្មីចូលកាន់តំណែងទៀតគេកំណត់ដល់ប៉ុណ្ណឹងហើយរដ្ឋាភិបាលចាស់បើអាថ្មីមិនដល់កើតទេអាថ្មីកើតតាមការបោះឆ្នោតមិនមែនកើតតាមការបើកើតតាមរបៀបលេងទៅទេការទៀមទាណាក៏ដោយខុសពីរដ្ឋធម្មនុញ្ញមិនអាចទទួលយកបានទេយើងយល់ច្បាស់ថាអ្នកដែលវិភាគគណៈកម្មច្បាប់បានមានតែគណៈបកប្រជាជនទេគណៈបកប្រជាជនគឺមានដល់68ភាគច្រើនឯក
តែ62ទេអញ្ចឹងគណៈបកសង្គ្រោះជាតិមានតែ55រាល់វិសោធនកម្មរដ្ឋធម្មនុញ្ញមិនអាចធ្វើទៅបានទេដូច្នេះបើសិនជាគណៈបកសង្គ្រោះជាតិចូលទៅមិនបានដាក់កញ្ចប់នយោបាយទេគឺធ្វើអត់ចេញទេព្រោះបើសិនជាគ្មានការគ្រប់គ្រងពីគោលនយោបាយរបស់គណៈបកប្រជាជនវាអត់អាចវិសោធនកម្មច្បាប់បានព្រោះវាស្ទើរទៅរដ្ឋធម្មនុញ្ញអញ្ចឹងហើយបានឲ្យគណៈបកសង្គ្រោះជាតិដាក់កញ្ចប់នយោបាយមុននឹងចូលសភាទី2យើងយល់ទាំងអស់ហ្នឹងបានជាក្រុមបណ្ឌិតនឹងបានរៀបចំគំនិតអត់ទៅធ្វើយ៉ាងម៉េចមិនឲ្យអ្នកឈ្នះមិនឲ្យអ្នកចាញ់យើងអត់ទៅហ៊ាននិយាយថាបោះឆ្នោតសារឡើងវិញបោះឆ្នោតបន្តទៀតយើងប្រើប្រាស់បោះឆ្នោតមុនអាណត្តិហេតុអីបានគេប្រើពាក្យថាមុនអាណត្តិពីព្រោះគណៈបកប្រជាជនក៏ទទួលយកយ៉ាងស្របគ្នាថាទៅពឹងជប៉ុននឹងឲ្យជួយកែសម្រួលកោជបចំណុចមួយទៀតហេតុអីបានយើងឲ្យគណៈបកទាំងអស់នោះដាក់កម្មវិធីនយោបាយពីព្រោះកុំឲ្យមួយថាដោយលោកសួរខ្ញុំអញ្ចឹងចាញ់ចិត្តគណៈបកមួយគណៈបកមួយអញ្ចឹងព្រះមហាក្សត្រត្រូវកោះអញ្ជើញតាជាថ្មីហើយព្រះមហាក្សត្រលោកអត់មានទូរទស្សន៍ដាក់បញ្ហាទេលោកគ្រាន់តែអត់កូនចៅធ្វើរបាយការណ៍មកចង់បានអីអញ្ចឹងអ្នកនយោបាយហ្នឹងត្រូវដាក់មុខប្រភពរបស់ព្រះអង្គដើម្បីធ្វើជាសាស្ត្រីដឹងឮរាល់កិច្ចព្រមព្រៀងរវាងបកទាំងពីរអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយពន្យល់អំពីមូលហេតុដែលបណ្ដាលឲ្យការដោះស្រាយវិបត្តិរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជួបឧបសគ្គរហូតដល់បច្ចុប្បន្នវាមាន3ចំណុចទី1អ្នកនយោបាយខ្លាចបាត់បង់ផលប្រយោជន៍របស់ខ្លួនទាំងពីរមួយថាបញ្ចូលសភាទៅខ្លាចអាណត្តិក្រោយប្រជាជនលែងគាំទ្រអាហ្នឹងមិនផលប្រយោជន៍ណាមួយទៀតបើមិនចូលបើដោះស្រាយទៅបោះឆ្នោតមុនអាណត្តិទៅវាខុសនឹងរដ្ឋធម្មនុញ្ញតាមពិតរដ្ឋធម្មនុញ្ញនឹងវាខុសច្រើននឹងហើយដោយមាត្រាទី76វានិយាយថាសភាពាក្យយ៉ាងតិច120នាក់ហើយយើងមាន68ចំណុចទី2ហេតុអីបានជាអ្នកនយោបាយមិនព្រមដោះស្រាយគឺអ្នកនយោបាយអាចរៀងខ្លួនមួយនឹកមិនស្មានថាប្រជាជនគ្រប់គ្រងបានច្រើនអញ្ចឹងអ្នកទី2អាងខ្លួនមានកម្លាំងទ្រព្យអាងមានខ្លួនមានដែលថាកាន់អំណាចមានបទពិសោធន៍យូរហើយមិនទាន់ត្រៀមខ្លួនចុះហើយមិនទាន់ត្រៀមខ្លួនថាចាញ់សំទោសមិនចុះទេមិនទាន់ត្រៀមខ្លួនចាញ់ទាំងអស់ហ្នឹងដែលធ្វើឲ្យអ្នកនយោបាយបែកខ្នងគ្នាចំណុចទី3ហេតុអីបានមិនរកឃើញពីព្រោះអ្នកទាំងអស់អត់គ្រប់រដ្ឋធម្មនុញ្ញដល់អត់គ្រប់រដ្ឋធម្មនុញ្ញបកច្បាប់រដ្ឋធម្មនុញ្ញយកទៅរៀបខ្លួនអញ្ចឹងវាត្រូវមានមនុស្សទី3ហ្នឹងគឺព្រះមហាក្សត្រការសម្រេចបាននៅឯកភាពរវាងគណៈបកដ៏មានប្រជាប្រិយភាពរបស់ប្រជាជនកម្ពុជាហាក់ស្ថិតនៅឆ្ងាយដរាបណាគេមិនទាន់រកឃើញកូនសៅអច្ឆរិយៈសម្រាប់បើកទ្វារសុខដុមការសាកល្បងរស់នៅឲ្យដូចធម្មតាក្នុងពេលមានវិបត្តិពិតជាមិនអាចជៀសបានឡើយកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេSuzuki Smart VFI ធ្វើដំណើរបានឆ្ងាយចំណាយសាំងកាន់តែតិចនិងមន្ទីរព្យាបាលថ្មីបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE លោកស្រីអ្នកនាងកញ្ញាមុននឹងបន្តចាក់ផ្សាយកម្មវិធីផ្សេងទៀតនាងខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗឡើងវិញទីប្រឹក្សាព្រះរាជលេខាធិការដ្ឋានរបស់សម្ដេចព្រះមហាក្សត្រីមុនីនាថសីហនុលោកអ៊ុំដារ៉ាវុធបានបញ្ចេញប្រតិកម្មប្រឆាំងនឹងក្រុមអ្នកនយោបាយចូលនិវត្តន៍និងក្រុមបញ្ញវន្តមួយចំនួនដែលមានបំណងស្វែងរកដំណោះស្រាយនយោបាយតាមរយៈព្រះរាជវត្តមានរបស់ព្រះមហាក្សត្រនិងសម្ដេចម៉ែមុនីនាថសីហនុមន្ត្រីជាន់ខ្ពស់ក្នុងព្រះបរមរាជវាំងដដែលព្រមមានមិនអោយបញ្ញវន្តធ្វើអាជីវកម្មលើព្រះនាមព្រះមហាក្សត្រនិងសម្ដេចម៉ែឡើយលោកសុកឈុនអឿងប្រធានស្ដីទីសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានដោះលែងវិញហើយនៅព្រឹកថ្ងៃច័ន្ទនេះក្រោយពីសមត្ថកិច្ចបញ្ចប់ការសាកសួរនេះបើតាមការឲ្យដឹងរបស់មន្ត្រីស៊ើបអង្កេតអង្គការលីកាដូប្រធានស្ដីទីសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានចាប់ខ្លួននៅល្ងាចថ្ងៃអាទិត្យម្សិលមិញនៅក្នុងការជួបជុំបួងសួងសូមឲ្យមានការដោះលែងសកម្មជនទាំង23នាក់និងត្រូវបានឃាត់ខ្លួនទុកនៅស្នងការនគរបាលរាជធានីភ្នំពេញអស់ពេលមួយយប់កិច្ចពិភាក្សាថ្នាក់ជាតិលើកទី1ស្ដីពីក្រុមមនុស្ស LGBT ឬមានន័យថាមនុស្សស្រឡាញ់ភេទដូចគ្នានឹងត្រូវរៀបចំឡើងនៅប្រទេសកម្ពុជានាថ្ងៃទី21មករាស្អែកនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាដែលបានចេញផ្សាយនៅថ្ងៃច័ន្ទទី20មករានេះយោងតាមសេចក្តីប្រកាសដដែលកិច្ចពិភាក្សានេះក៏នឹងលើកឡើងអំពីបញ្ហាអប់រំសុខភាពការងារកិច្ចការក្នុងគ្រួសារប្រព័ន្ធផ្សព្វផ្សាយសហគមន៍និងនយោបាយផងដែរ
បុគ្គលិកអ្នកបម្រើតាមផ្ទះរាប់ពាន់នាក់បាននាំគ្នាធ្វើបាតកម្មក្នុងថ្ងៃអាទិត្យនៅតាមផ្លូវក្នុងក្រុងហុងកុងដើម្បីទាមទារឲ្យតុលាការជួយរកយុត្តិធម៌ដល់អ្នកបម្រើស្រីឥណ្ឌូនេស៊ីម្នាក់ដែលត្រូវបានម្ចាស់ផ្ទះធ្វើបាបជាទម្ងន់អ្នកបម្រើដែលជាញឹកញាប់តែងតែរងការវាយធ្វើបាបឬក៏ធ្វើទារុណកម្មពីសំណាក់ម្ចាស់ផ្ទះតែមិនត្រូវបានការពារដោយច្បាប់ទេសហរដ្ឋអាមេរិកបានជំរុញឲ្យប្រជាជនអាមេរិកនៅក្នុងប្រទេសថៃត្រូវតែនៅឲ្យឆ្ងាយពីក្រុមបាតកោដែលធ្វើបាតកម្មក្នុងប្រទេសនេះដើម្បីជៀសវាងពីអំពើហិង្សាក្នុងអំឡុងពេលក្រុមប្រឆាំងកំពុងទាមទារទម្លាក់លោកស្រីនាយរដ្ឋមន្ត្រីថៃចេញពីអំណាចសេចក្តីប្រកាសរបស់សហរដ្ឋអាមេរិកនេះគឺធ្វើឡើងបន្ទាប់ពីមានការលបវាយប្រហារដោយការបំផ្ទុះគ្រាប់បែកនៅក្នុងប្រទេសថៃដែលបានបណ្ដាលឲ្យមនុស្សស្លាប់និងរបួសជាច្រើនអ្នកក្នុងរយៈពេលប៉ុន្មានខែមកនេះចំណែកនៅប្រទេសអ៊ុយក្រែនវិញក្រុមប្រឆាំងរដ្ឋាភិបាលនៅថ្ងៃច័ន្ទនេះបានប្រយុទ្ធប្រឆាំងនឹងកងកម្លាំងសន្តិសុខអ៊ុយក្រែនដែលមិនធ្លាប់មានពីមុនមកនៅកណ្ដាលទីក្រុងគៀវហើយដែលបានបណ្ដាលឲ្យមនុស្សយ៉ាងតិច12នាក់រងរបួសការប៉ះទង្គិចនេះបានកើតឡើងបន្ទាប់ពីមានការរឹតបន្តឹងខ្លាំងដល់ក្រុមអ្នកតវ៉ាប្រឆាំងក្រោមបញ្ជារបស់លោកប្រធានាធិបតី Viktor Yanukovychដីរំជួយដ៏ខ្លាំងកម្លាំង6កណ្ដាប់សញ្ញា3 Richter បានអង្រុនប្រទេសនូវែលសេឡង់នៅថ្ងៃច័ន្ទនេះធ្វើឲ្យយល់យកអាគារនិងធ្វើឲ្យរបស់របរធ្លាក់ចេញពីធ្នើប៉ុន្តែបើតាមសម្ដីអាជ្ញាធរមិនទាន់មានរបាយការណ៍អំពីការខូចខាតធ្ងន់ធ្ងរអ្វីនោះទេការរំជួយបានកើតឡើងនៅកោះ North Island ចម្ងាយប្រមាណ115គីឡូម៉ែត្រពីភាគឦសាននៃរដ្ឋធានី Wellington នាម៉ោង 3:52 នាទីម៉ោងក្នុងប្រទេសដីរំជួយកម្លាំង6កណ្ដាប់សញ្ញា3 Richter ដែលបានកើតឡើងនៅទីក្រុង Christchurch នៃកោះ South Island ប្រទេសនូវែលសេឡង់កាលពីឆ្នាំ2011បានសម្លាប់មនុស្ស185នាក់ដែលនេះជាគ្រោះមហន្តរាយសម្រាប់មនុស្សយ៉ាងច្រើនបំផុតនៅក្នុងប្រជាជាតិដ៏តូចមួយនេះទេសនាព្រឹត្តិការណ៍ពិភពលោកចាប់ពីថ្ងៃច័ន្ទទី13ដល់ថ្ងៃសុក្រទី17មករាទីក្រុងដាកាក្នុងប្រទេសសេនេហ្គាល់ធ្វើជាម្ចាស់ផ្ទះរៀបចំជំនួបកំពូលប៉ាណាហ្វ្រិកលើកទី4ស្ដីពីយុវជនអាហ្វ្រិករស់នៅក្នុងទ្វីបអាហ្វ្រិកនិងយុវជនអាហ្វ្រិករស់នៅបរទេសជំនួបកំពូលដែលមានយុវជនចូលរួមប្រមាណជា500នាក់មកពី54ប្រទេសក្នុងទ្វីបអាហ្វ្រិកនិងមកពីទ្វីបផ្សេងទៀតដូចជាអាមេរិកនិងអឺរ៉ុបជាដើមកម្មវត្ថុនៃជំនួបកំពូលគឺស្វែងរកវិធានការរួមគ្នាដើម្បីប្រយុទ្ធប្រឆាំងនឹងភាពអត់ការងារធ្វើរបស់យុវជនក្នុងទ្វីបអាហ្វ្រិកក្រៅពីយុវជនក៏មានការចូលរួមពីប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលជាច្រើនរូបទៀតផងដែរយើងស្ដាប់គូចគុណធីរ៉ាគោលដៅសំខាន់នៃជំនួបកំពូលប៉ាណាហ្វ្រិកលើកទី4ក្នុងទីក្រុងដាកាប្រទេសសេនេហ្គាល់ឆ្នាំនេះគឺដើម្បីស្វែងរកមធ្យោបាយកាត់បន្ថយចំនួនអ្នកអត់ការងារធ្វើក្នុងទ្វីបអាហ្វ្រិកដែលបច្ចុប្បន្នមានប្រជាជនរហូតដល់ទៅ 70% ដែលមានអាយុក្រោម30ឆ្នាំពលយុវជនម្នាក់ក្នុងចំនួន2នាក់គឺមិនមានការងារធ្វើឬមួយក៏មានការងារធ្វើមិនជាប់លាប់ទេអ្វីជាការកត់សម្គាល់និងគួរឲ្យព្រួយបារម្ភនោះគឺថាក្នុងចំណោមយុវជនដែលអត់ការងារធ្វើទាំងនោះមានកាន់តែច្រើនទៅចំនួនយុវជនដែលមានសញ្ញាបត្រខ្ពស់តែដើម្បីរស់ពួកគេហាក់ដូចជាគ្មានជម្រើសអ្វីក្រៅពីរត់ម៉ូតូឌុបធ្វើជាងជួសជុលឡានឬម៉ូតូបន្តិចបន្តួចឬមួយក៏ដើរលក់អីវ៉ាន់កំពេចកំពុកនៅតាមផ្លូវគ្រាន់តែចំអែតក្រពះបានមួយថ្ងៃនិយាយបែបម្យ៉ាងទៀតគឺជាជីវិតមួយថ្ងៃកាត់មួយថ្ងៃកោរកមួយថ្ងៃដើម្បីរស់មួយថ្ងៃក្រៅពីក្រុមយុវជនអាហ្វ្រិកដែលរស់ក្នុងទ្វីបអាហ្វ្រិកនិងក្រុមយុវជនអាហ្វ្រិករស់នៅបរទេសជំនួបកំពូលប៉ាណាហ្វ្រិកលើកទី4ឆ្នាំនេះក៏មានការចូលរួមពីសំណាក់តារាចម្រៀងអាហ្វ្រិកល្បីៗព្រមទាំងប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលជាច្រើនរូបផ្សេងទៀតអ្វីដែលជំនួបកំពូលនេះចង់ទាញកន្ត្រាក់អារម្មណ៍ពិភពលោកឲ្យចូលរួមជួយគិតគូរបន្ថែមនោះគឺកំណើនយុវជនអត់ការងារធ្វើនៅក្នុងទ្វីបអាហ្វ្រិកអ្វីដែលសំខាន់នៅក្នុងជំនួបកំពូលនោះគឺការដោះដូរបទពិសោធន៍និងការចែករំលែកចំណេះដឹងឲ្យគ្នាទៅវិញទៅមករវាងយុវជនអាហ្វ្រិកដែលកំពុងរស់ក្នុងស្រុកនិងយុវជនអាហ្វ្រិកដែលបានចេញទៅរស់នៅបរទេសឬមួយក៏មានកំណើតធំនឹងក្តីនៅបរទេសតើវត្តមានយុវជនគ្មានការងារធ្វើនៅទ្វីបអាហ្វ្រិកសពថ្ងៃជាកំហុសរបស់យុវជនខ្លួនឯងឬមួយក៏ជាកំហុសរបស់រដ្ឋាភិបាលដែលមិនបានចូលរួមជួយគិតគូរឲ្យបានដិតដល់ក្នុងបញ្ហានេះមានចម្លើយពីរខុសគ្នាចំពោះសំណួរនេះនៅម្ខាងគេមិនញញើតនឹងទម្លាក់កំហុសដាក់រដ្ឋាភិបាលដែលគ្មាននយោបាយច្បាស់លាស់ឬមួយក៏ថាគិតគូរមិនបានពេញលេញក្នុងការបង្កើតការងារឲ្យពលរដ្ឋរបស់ខ្លួនជាទូទៅរដ្ឋាភិបាលក្នុងទ្វីបអាហ្វ្រិកច្រើនតែផ្ដោតសំខាន់លើការផ្ដល់ជំនួយដោយផ្ទាល់ដើម្បីជួយលើកតម្កើងជីវភាពរស់នៅរបស់ពលរដ្ឋខ្លួននេះជាទង្វើមួយដែលមិនខុសទាំងស្រុងទេតែអ្វីដែលរដ្ឋាភិបាលគួរតែគិតជាអាទិភាពនោះគឺការអភិវឌ្ឍនៅក្នុងវិស័យណាដែលចូលរួមជួយផ្ដល់សន្ទុះកំណើនសេដ្ឋកិច្ចរបស់ប្រទេសតាមរយៈការបង្កើតការងារឲ្យពលរដ្ឋរបស់ខ្លួនឥ
រីឯមតិមួយទៀតយល់ឃើញថាភាពអត់ការងារធ្វើរបស់ក្រមយុវជនអាហ្វ្រិកគឺជាកំហុសរបស់យុវជនខ្លួនឯងផ្ទាល់ដែលមិនព្រមព្យាយាមខ្នះខ្នែងខ្លួនឯងដោយរងចាំតែរដ្ឋាភិបាលរកការងារឲ្យធ្វើស្រាប់ៗអ្វីដែលគេចង់និយាយត្រង់ចំណុចនេះគឺថាយុវជនគួរតែរួមគ្នាបង្កើតចេញនូវគំនិតនិងគម្រោងអ្វីមួយដែលខ្លួនឯងជាអង្គុយចាំតែការងាររត់មករកខ្លួនព្រោះថារដ្ឋាភិបាលពិតជាមិនអាចបង្កើតការងារគ្រប់គ្រាន់សម្រាប់ទាំងអស់គ្នាបានទេវាមិនខុសអ្វីពីសុភាសិតមួយដែលនិយាយថាជួយខ្លួនឯងសិនទើបព្រះជួយនោះទេឬមួយក៏ថាវាគ្មានអ្វីប្រសើរជាងខ្លួនទីពឹងខ្លួននោះទេតាមរយៈមតិយល់ឃើញទាំងពីរខាងលើនាំឲ្យគេទាញបានចំណាប់អារម្មណ៍ផ្លូវកណ្ដាលមួយថារដ្ឋាភិបាលនៅតែជាអ្នកទទួលខុសត្រូវចំពោះជោគវាសនារបស់យុវជនអត់ការងារធ្វើទាំងនោះចង់ឬមិនចង់រដ្ឋាភិបាលត្រូវតែចូលរួមគិតគូរឲ្យបានខ្លាំងក្លាបន្ថែមទៀតព្រោះថាគឺក្រមយុវជននេះឯងជាកម្លាំងមិនអាចខ្វះបានក្នុងការរួមចំណែកអភិវឌ្ឍសង្គមគឺកម្លាំងរបស់យុវជននេះហើយដែលជាសសរទ្រូងរបស់ប្រទេសជាតិរដ្ឋាភិបាលត្រូវតែធ្វើអ្វីៗគ្រប់បែបយ៉ាងទាំងអស់ដើម្បីបញ្ជៀសវិបត្តិសង្គមដែលកើតចេញពីភាពក្រីក្រដោយសារតែអត់ការងារធ្វើនោះឯងវាពិតណាស់ថាបើគេនិយាយជាលក្ខណៈទូទៅចំនួនយុវជនដែលមានសញ្ញាបត្រខ្ពស់តែមិនអាចរកការងារធ្វើបាននោះមិនមែនមានតែនៅក្នុងទ្វីបអាហ្វ្រិកមួយឯណាគឺមានតែនៅគ្រប់ប្រទេសទាំងអស់ក្នុងលោកដោយរាប់បញ្ចូលទាំងប្រទេសអភិវឌ្ឍមានសេដ្ឋកិច្ចជឿនលឿនទៀតផងតែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺថានៅពេលដែលមានប្រទេសមួយចំនួនបានកាត់បន្ថយភាពក្រីក្ររបស់ខ្លួនបានយ៉ាងច្រើនគួរឲ្យកោតសរសើរនាសតវត្សទី21នេះអាហ្វ្រិកនៅបន្តជាទ្វីបដែលមានប្រជាជនរស់ក្រោមខ្សែបន្ទាត់ក្រីក្រយ៉ាងច្រើននៅឡើយនាពេលសព្វថ្ងៃប្រជាជនអាហ្វ្រិកក្រីក្រជាងគេរកចំណូលបានជាមធ្យមចំនួនតែ$70ប៉ុណ្ណោះក្នុងមួយថ្ងៃសម្រាប់រស់ពលគឺគ្រាន់បើជាងបន្តិចបើធៀបនឹង20ឆ្នាំមុនដោយឡែកនៅក្នុងចំណោមប្រទេសអាហ្វ្រិកទាំងអស់មានប្រមាណជា10ប្រទេសឯណោះដែលចំណូលជាមធ្យមប្រចាំថ្ងៃរបស់ប្រជាជនម្នាក់ៗបានធ្លាក់ដល់$50ផងក៏មានរីឯនៅក្នុងប្រទេសចិនដែលធ្លាប់មានស្ថានភាពដូចអាហ្វ្រិកបច្ចុប្បន្នស្រាប់តែបានផ្ដើមងើបឡើងកាលពីប៉ុន្មានឆ្នាំមុននេះដោយមានប្រជាជនចិនតិចណាស់ដែលរកចំណូលបានតិចជាង$1.20ក្នុងមួយថ្ងៃនោះហើយចាប់ពីពេលនេះទៅទល់នឹងឆ្នាំ2020នឹងគ្មានប្រជាជនចិនណាម្នាក់ដែលរកចំណូលបានជាមធ្យមតិចជាង$1.20ក្នុងមួយថ្ងៃទៀតឡើយតែសម្រាប់នៅទ្វីបអាហ្វ្រិកឯណោះវិញអាហ្វ្រិកត្រូវការពេលវេលាយ៉ាងតិច20ឆ្នាំបន្ថែមទៀតដើម្បីអាចឲ្យប្រជាជនខ្លួនរាប់សិបលាននាក់ងើបផុតពីខ្សែបន្ទាត់នៃភាពក្រីក្រស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកអរគុណគូចគុណធីរ៉ាដែលបានរៀបចំទស្សនាពិភពលោកនិយាយពីអាហ្វ្រិកជាទ្វីបដែលសម្បូរដោយយុវជនអត់ការងារធ្វើច្រើនជាងគេទស្សនៈព្រឹត្តិការណ៍កម្ពុជាស្របពេលដែលប្រទេសកំពុងអភិវឌ្ឍគេឃើញយុវជនកាន់តែច្រើនបានហត់ចូលក្នុងវិស័យជំនួញនេះគឺជាចលនាថ្មីមួយដែលនឹងជួយពង្រឹងវិស័យជំនួញនៅកម្ពុជាពីព្រោះថាក្រុមសហគ្រិនវ័យក្មេងនេះហើយដែលនឹងនាំយករបៀបធ្វើជំនួញដែលមិនមែនជាលក្ខណៈគ្រួសារហើយនឹងបញ្ចេញរបៀបធ្វើជំនួញដែលមានលក្ខណៈទំនើបនិងស្តង់ដារនោះប៉ុន្តែអ្នកសេដ្ឋកិច្ចបានណែនាំឲ្យពួកគេធ្វើផែនការឲ្យបានច្បាស់លាស់មុននឹងចាប់ផ្ដើមជំនួញសូមអញ្ជើញលោកអ្នកនាងស្ដាប់បទអន្តរាគមន៍របស់លៀងដុលុចអាហារដ្ឋានហាងកាហ្វេបែបទំនើបសាលារៀនឯកជនហាងលក់គ្រឿងអេឡិចត្រូនិកអាជីវកម្មទាំងអស់នេះក្នុងរយៈពេលចុងក្រោយនេះគេសង្កេតឃើញថាសុទ្ធតែត្រូវបានបង្កើតឡើងដោយក្រុមអ្នកជំនួញវ័យក្មេងនិយាយបែបម្យ៉ាងទៀតយុវជនកម្ពុជាបច្ចុប្បន្នបានចាប់អារម្មណ៍ខ្លាំងក្នុងការងារធ្វើជំនួញនិងអាជីវកម្មនេះគឺជានិន្នាការមួយថ្មីទៀតនៅកម្ពុជាជានិន្នាការមួយថ្មីពីព្រោះក្នុងពេលកន្លងមកយុវជនខ្មែរតាមរយៈឥទ្ធិពលរបស់ឪពុកម្ដាយផងពួកគេមាននិន្នាការចូលបម្រើការងារជាមន្ត្រីរាជការបន្ទាប់មកគឺការធ្វើការងារនៅក្នុងក្រុមហ៊ុនឯកជននិងបច្ចុប្បន្ននេះពួកគេចង់ធ្វើជាម្ចាស់សហគ្រាសនិងក្រុមហ៊ុនខ្លួនឯងឥឡូវនេះជាមួយនឹងការវិវត្តនៃសង្គមនិងផ្នត់គំនិតនៃការគិតគូររបស់យុវជនទៅតាមបរិបទនៃសង្គមផងជំនួញទោះជាក្នុងទ្រង់ទ្រាយធំក្តីតូចក្តីគឺជាចំណាប់អារម្មណ៍របស់យុវជនគេក៏មិនអាចមើលរំលងក្រុមយុវជនមួយចំនួនដែលកំពុងនៅសិក្សាផងបានបង្កើតហាងលក់ទំនិញអនឡាញហើយពួកគេមិនត្រូវចំណាយដើមទុនអ្វីធំដុំសោះឡើយនេះមិនត្រឹមតែជាជំនួញតែនៅក្នុងក្របខ័ណ្ឌនៃប្រទេសកម្ពុជាប៉ុណ្ណោះទេប៉ុន្តែក្រុមយុវជន
ទាំងប្រុសទាំងស្រីបានបង្កើតផ្សារអនឡាញនេះលក់សម្លៀកបំពាក់ស្បែកជើងនិងគ្រឿងអលង្ការដោយភ្ជាប់ទំនាក់ទំនងជាមួយនឹងអ្នកលក់ដុំនៅបរទេសទៀតផងពិសេសប្រទេសចិនហើយបន្តចែកចាយដល់អតិថិជននៅក្នុងប្រទេសកម្ពុជានេះឯងតើសន្ទុះថ្មីរបស់យុវជននៅក្នុងវិស័យជំនួញនៅកម្ពុជានេះនឹងផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់សេដ្ឋកិច្ចតែមួយរបស់ប្រទេសពិតជាមានវត្តមានរបស់អ្នកជំនួញវ័យក្មេងនឹងធ្វើឲ្យមានការផ្លាស់ប្ដូរទិដ្ឋភាពក្នុងវិស័យជំនួញនៅកម្ពុជាទី1គេមិនត្រូវភ្លេចទេថាក្រុមយុវជនអ្នកជំនួញសម័យថ្មីភាគច្រើនសុទ្ធតែមានមូលដ្ឋានទ្រឹស្ដីនៃជំនួញដែលពួកគេបានរៀននៅសាកលវិទ្យាល័យតាមរយៈទ្រឹស្ដីទាំងនេះពួកគេនឹងលុបបំបាត់ចោលបន្តិចម្ដងការគ្រប់គ្រងជំនួញតាមបែបគ្រួសារបានន័យថាគំនិតថ្មីរបស់អ្នកជំនួញវ័យក្មេងគឺជាការរៀបចំជំនួញរបស់ពួកគេតាមប្រព័ន្ធបច្ចេកវិទ្យានិងប្រព័ន្ធគណនេយ្យភាពបើទោះជាក្រុមហ៊ុនថ្មីក្តីឬក្រុមហ៊ុនដែលជាគេមរតកពីក្រុមគ្រួសារក្តីទី2និយាយអំពីគំនិតឬរបៀបនៃការធ្វើជំនួញរបស់យុវជនដដែលសហគ្រិនជំនាន់ថ្មីភាគច្រើនពួកគេមាននិន្នាការដាក់ហ៊ុនចូលគ្នាដើម្បីធ្វើជំនួញនេះហើយជានិន្នាការទូទៅនៃជំនួញនៅលើពិភពលោកប្រយោជន៍នៃការដាក់ទុនរួមគ្នានេះគឺនឹងធ្វើឲ្យជំនួញទាំងនោះមានទ្រង់ទ្រាយធំច្បាស់លាស់និងមាននិរន្តរភាពហើយនឹងអាចមានឱកាសរីកធំធាត់ច្រើនឡើងថែមទៀតផងទី3ការបង្កើតអាជីវកម្មដោយខ្លួនឯងនេះនឹងមានផលប្រយោជន៍ក្នុងការបង្កើតការងារផងនិងការពង្រឹងសេដ្ឋកិច្ចគ្រួសាររបស់អាជីវករវ័យក្មេងផងទី4នៅពេលដែលប្រទេសមួយមានការបង្កើតជំនួញកាន់តែច្រើននោះក្នុងន័យសេដ្ឋកិច្ចដែលគេនិយាយថាមានការប្រកួតប្រជែងខ្លាំងនោះការនោះនឹងផ្ដល់ផលល្អដល់អ្នកប្រើប្រាស់ទៅវិញទេការប្រកួតប្រជែងដែលនឹងធ្វើឲ្យតម្លៃទំនិញធ្លាក់ចុះគុណភាពទំនិញកាន់តែល្អនិងសេវាកម្មកាន់តែរហ័សទាន់ចិត្តជាដើមនិងទី5នៅពេលដែលកម្ពុជាមានអាជីវកម្មច្រើនប្រភេទយ៉ាងដូចនេះហើយនោះវាក៏បង្កើតឱកាសដល់វិនិយោគិនបរទេសដើម្បីពួកគេអាចចាប់ដៃគូធ្វើជំនួញជាមួយពាណិជ្ជករនិងអាជីវករខ្មែរដែរវាមានផលចំណេញជាច្រើននៅក្នុងវិស័យសេដ្ឋកិច្ចរបស់កម្ពុជានៅពេលណាដែលមានសហគ្រិនវ័យក្មេងកាន់តែច្រើនសហគ្រិនសម័យថ្មីដែលមានចំណេះដឹងច្រើនផ្នែកបច្ចេកទេសជំនាញផងនិងភាសាបរទេសផងនោះដែលអាចជាយាននាំពួកគេទៅរកភាពជោគជ័យកាន់តែខ្លាំងទាំងអស់នេះសុទ្ធសឹងតែជាចំណុចវិជ្ជមានដែលអាចកើតចេញពីវត្តមាននៃក្រុមសហគ្រិនវ័យក្មេងប៉ុន្តែអ្នកសេដ្ឋកិច្ចនៅតែជំរុញឲ្យអ្នកជំនួញវ័យក្មេងដែលមានថាមពលទាំងកម្លាំងកាយនិងកម្លាំងចិត្តខ្លាំងនេះយកចិត្តទុកដាក់បំផុតទៅលើការធ្វើផែនការជំនួញឲ្យបានច្បាស់លាស់មុននឹងចាប់ផ្ដើមអាជីវកម្មរបស់ពួកគេចំពោះអ្នកសេដ្ឋកិច្ចនៅពេលមានអាជីវកម្មថ្មីច្រើនត្រូវបើកទ្វារទៅវិញបន្តគ្នាបន្ទាប់ពីការដាក់សម្ពោធឲ្យដំណើរការនោះវានឹងជះឥទ្ធិពលអាក្រក់ឬថាជាសញ្ញាមិនល្អសម្រាប់បរិយាកាសវិនិយោគនៅកម្ពុជាទៅវិញព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFIអរគុណលៀងដលុចដែលបានរៀបចំបទវិភាគស្ដីពីសហគ្រិនវ័យក្មេងកំពុងធ្វើឲ្យជំនួញនៅកម្ពុជាកាន់តែមានស្តង់ដារលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ខ្ញុំសូមបញ្ជាក់ថាលោកអ្នកអាចស្ដាប់កម្មវិធីព័ត៌មានទាំងនេះឡើងវិញឬក៏ទាញយកអត្ថបទព័ត៌មានណាមួយក៏ដោយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័ររបស់យើងគឺ www.khmer.rfi.fo ភូមិសាស្ត្រនយោបាយថ្ងៃនេះដងព្រំសតានសូមបន្តលើកឡើងអំពីភូមិសាស្ត្រនយោបាយនៅអាស៊ីអាគ្នេយ៍តទៅទៀតដែលសូមបន្តនិយាយបកស្រាយត្រួសពីប្រវត្តិនៃការកសាងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានគេត្រូវរងចាំរហូតដល់ដើមទសវត្សរ៍ទី80ទើបឃើញបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ចាក់ចេញបណ្ដាពីភាពប្រឆាដើម្បីបោះពួយទៅរកទីដៅនៃឯកភាពក្រោមដំបូលតែមួយនៃអង្គការតំបន់អាស៊ានតើមកពីមូលហេតុអ្វីសូមស្ដាប់ការបកស្រាយរបស់ដងព្រំសតានគេត្រូវរងចាំរហូតដល់ដើមទសវត្សរ៍ទី90ទើបឃើញបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ផ្ដើមចាក់ចេញបណ្ដាពីភាពប្រឆាដើម្បីបោះជំហានទៅរកទីដៅនៃឯកភាពធ្វើដូចនេះបានក៏ដោយសារតែសង្គ្រាមត្រជាក់ត្រូវបានចប់ត្បិតសហភាពសូវៀតបានរលំរលាយនៅថ្ងៃទី26ធ្នូ
ឆ្នាំ1991តាមពិតទៅនៅចុងទសវត្សរ៍ទី90មហាអំណាចបច្ចិមលោកចិននិងសហភាពសូវៀតដែលកាលនោះកំពុងត្រដកខ្យល់បានត្រូវរៅគ្នាបញ្ចប់វិបត្តិនៅកម្ពុជារហូតដល់បានសម្រេចនៅទីបំផុតតាមរយៈកិច្ចព្រមព្រៀងទីក្រុងប៉ារីថ្ងៃទី23តុលាឆ្នាំ1991ចាប់ពីពេលនោះមកអាស៊ានដែលបានទទួលយកប្រទេសប៊្រុយណេជាសមាជិកទី6របស់ខ្លួននៅឆ្នាំ1985ក៏ផ្ដើមចរចាក្នុងគោលដៅប្រមូលយកវៀតណាមឡាវកម្ពុជានិងភូមាមកដាក់នៅក្រោមដំបូលតែមួយនៃអង្គការតំបន់នេះអាស៊ានទទួលយកវៀតណាមនៅឆ្នាំ1995រួចហើយឡាវនិងភូមានៅឆ្នាំ1997និងនៅចុងបញ្ចប់កម្ពុជានៅឆ្នាំ1999និយាយរួមចាប់ពីទសវត្សរ៍ទី90ទៅគេអាចនិយាយបានថាបណ្ដាប្រទេសអាស៊ីអាគ្នេយ៍លែងប្រឆាលែងលៀបពណ៌នយោបាយឬមនោគមវិជ្ជាដាក់គ្នាលែងចាត់ទុកគ្នាជាសត្រូវទៀតហើយអ្វីដែលចាំបាច់ចាប់ពីអំណេះតទៅគឺការអភិវឌ្ឍសេដ្ឋកិច្ចកាលសម័យនោះនៅពេលដែលអាស៊ានបានផ្ដើមបើកទ្វារទទួលយកបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដទៃដែលជាអតីតសត្រូវមានសំណួរជាច្រើនចោទឡើងជាអាចតើសមាជិកដែលស្អប់លទ្ធិកុម្មុយនីសដូចជាម៉ាឡេស៊ីឥណ្ឌូនេស៊ីថៃនិងហ្វីលីពីនអាចនឹងធ្វើការជាមួយវៀតណាមនិងឡាវកុម្មុយនីសបានដែរឬទេតាមពិតទៅនៅចំនួននោះបណ្ដាសមាជិកអាស៊ានសឹងជាទូទៅសុទ្ធតែជាអ្នកកាន់អំណាចផ្ដាច់ការដូចយ៉ាងសិង្ហបុរីភូមាវៀតណាមឡាវនិងឥណ្ឌូនេស៊ីដោយឡែកខុសផ្ទុយពីសហភាពអឺរ៉ុបអាស៊ានមិនដាក់លក្ខខណ្ឌតម្រូវឲ្យប្រទេសសមាជិកគោរពសិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យអ្វីទេមិនតែប៉ុណ្ណោះថ្នាក់ដឹកនាំនៃបណ្ដាសមាជិកខ្លះដូចជាលីគួនយូនៅសិង្ហបុរីនិងមហាធីរមូហាម៉ាត់នៅម៉ាឡេស៊ីជាដើមមិនព្រមទទួលឡើយគោលការណ៍ប្រជាធិបតេយ្យបែបបច្ចិមលោកពួកគេនាំគ្នាអះអាងថាមិនត្រូវអនុវត្តឡើយឬក៏មិនត្រូវអនុវត្តម៉ត់ចត់ហួសហេតុពេកទេលទ្ធិប្រជាធិបតេយ្យបែបបច្ចិមលោកត្បិតសង្គមអាស៊ីមានប្រពៃណីនិងវប្បធម៌របស់គេដាច់ដោយឡែកដែលខុសគ្នាស្រឡះពីប្រពៃណីនិងវប្បធម៌បច្ចិមលោកសម្រាប់លីគួនយូនិងមហាធីរមូហាម៉ាត់បច្ចិមលោកឲ្យតម្លៃខ្លាំងទៅលើបុគ្គលសេរីភាពនិងសមធម៌ចំណែកពិភពអាស៊ីវិញឲ្យតម្លៃខ្លាំងជាងគេទៅលើគ្រួសារសង្គមវិន័យសណ្ដាប់ធ្នាប់អំណាចនិងការងារយ៉ាងណាក៏ដោយនៅចុងទសវត្សរ៍ទី90បណ្ដាប្រទេសអាស៊ីអាគ្នេយ៍ទាំង10បានបិទបញ្ចប់សក្ការៈនៃការប្រេះឆាច្រើនទសវត្សរ៍និងបានឯកភាពគ្នាជ្រកក្រោមដំបូលអង្គការតែមួយព្រមទាំងបានចាប់ដៃគ្នាកសាងសន្តិភាពដើម្បីពង្រឹងសហប្រតិបត្តិការសេដ្ឋកិច្ចនៅក្នុងតំបន់ម្ល៉េះហើយគោលដៅចម្បងមួយដែលជាគោលការណ៍ត្រូវទៅដល់នៅដំណាច់ឆ្នាំ2015ខាងមុខគឺប្រែក្លាយសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ទៅជាសហគមន៍ប្រជាជាតិអាស៊ីអាគ្នេយ៍តាមរយៈការធ្វើសមាហរណកម្មទាំងស្រុងមួយនិយាយបែបផ្សេងដូចនៅក្នុងសហភាពអឺរ៉ុបអញ្ចឹងនៅក្នុងលំហដែនដីនៃអាស៊ានទាំងមូលនឹងត្រូវមានដោយសេរីចរាចរណ៍ទំនិញមូលធននិងប្រជាជននៅក្នុងទសវត្សរ៍ទី90ដដែលនោះសង្គ្រាមត្រជាក់ដែលបានរលត់បាត់ទៅក៏បានបិទបញ្ចប់ការប្រជែងឥទ្ធិពលគ្នារវាងសហរដ្ឋអាមេរិកចិននិងរុស្ស៊ីនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែរក៏ប៉ុន្តែទន្ទឹមនោះស្រាប់តែចិននិងជប៉ុនមួយជាមហាយៈនយោបាយដែលកំពុងក្លាយជាមហាយៈសេដ្ឋកិច្ចនិងមួយទៀតជាមហាយៈសេដ្ឋកិច្ចតែមានសហរដ្ឋអាមេរិកជាបង្អែកនយោបាយនិងយោធាផ្ដើមប្រជែងជើងគ្នានៅអាស៊ីប៉ាស៊ីហ្វិកជាទូទៅនិងនៅអាស៊ីអាគ្នេយ៍ដាច់ដោយឡែកឧទាហរណ៍ជាក់ស្ដែងនៅខែមករាឆ្នាំ1997នាយករដ្ឋមន្ត្រីជប៉ុនសម័យនោះគឺរីយ៉ូតារ៉ូអាស៊ីម៉ូតូបានស្នើឲ្យមានជាប្រចាំជំនួបកម្ពុជាមួយឆ្នាំម្ដងរវាងអាស៊ាននិងជប៉ុនក៏ប៉ុន្តែ
ថ្នាក់ដឹកនាំនៃបណ្ដាសមាជិកអាស៊ានដែលយល់ដឹងពីបាតុភិបភូមិសាស្ត្រនយោបាយថ្មីនៅអាស៊ីរារែកកិច្ចកុកមិនព្រមទទួលសំណើរបស់ជប៉ុនត្បិតបារម្ភខ្លាចចិនអាក់អន់ស្រពន់ចិត្តនៅទីបំផុតអាស៊ានក៏សម្រេចចិត្តតាក់ទងជប៉ុនផងចិនផងនិងថែមទាំងកូរ៉េខាងត្បូងមួយទៀតដើម្បីបង្កើតឡើងនៅអ្វីដែលសប្តាហ៍នេះគេហៅថាអាស៊ានបូក3តាមការពិតអាស៊ានបូក3ត្រូវបានបង្កើតឡើងជាផ្លូវការមួយឆ្នាំក្រោយមកគឺមានឱកាសជំនួបកំពូលនៅហាណូយប្រទេសវៀតណាមក្នុងខែធ្នូឆ្នាំ1998នេះមិនមែនចៃដន្យទេពីព្រោះនៅឆ្នាំ1998នោះវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរមួយដែលគេប្រសិទ្ធនាមថាជាវិបត្តិអាស៊ីបានញោមញីខ្លាំងទ្វីបអាស៊ីជាពិសេសអាស៊ីអាគ្នេយ៍មិនតែប៉ុណ្ណោះនៅក្នុងឆ្នាំ1998ដដែលនោះបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់ជួបប្រទះនឹងការប្រែប្រួលនយោបាយរបបផ្ដាច់ការរបស់ស៊ូហាតូនៅឥណ្ឌូនេស៊ីបានដួលរលំនៅម៉ាឡេស៊ីវិញនាយករដ្ឋមន្ត្រីមហាធីបានដកឧបនាយករដ្ឋមន្ត្រីអនវ៉ាអ៊ីប្រាហ៊ីមដែលក្លាយជាគូប្រជែងចេញពីតំណែងចំណែកនៅកូរ៉េខាងត្បូងគីមដេយុងបានជាប់ឆ្នោតជាប្រធានាធិបតីថ្មីផ្ទុយទៅវិញនៅជប៉ុនរីយ៉ូតារូអាស៊ីម៉ូតូបានបង្ខំចិត្តលាលែងចេញពីតំណែងដែលហេតុតែវិបត្តិសេដ្ឋកិច្ចនិងនយោបាយគឺព្រឹត្តិការណ៍ទាំងអស់នេះហើយដែលបានជំរុញឲ្យបង្កើតជំនួបកំពូលអាស៊ានបូក3ជាផ្លូវការនៅឆ្នាំ1998ដើម្បីឲ្យថ្នាក់ដឹកនាំអាស៊ីអាចផ្ដោះប្ដូរយោបល់គ្នានិងអាចជជែកគ្នាដើម្បីរកដំណោះស្រាយបញ្ហាសេដ្ឋកិច្ចនយោបាយនិងសន្តិសុខនៅលើវេទិកាតំបន់រួមគ្នាមួយនៅសប្តាហ៍ក្រោយខ្ញុំនឹងលើកឡើងពីអ្វីដែលគេហៅថាជំនួបកំពូលអាស៊ីបូព៌ាដែលប្រព្រឹត្តទៅរៀងរាល់ឆ្នាំនៅក្នុងជំនួបកំពូលអាស៊ានវិទ្យុបារាំង AFE ជាថេរភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរបស់យើងខ្ញុំបានខិតជិតចូលមកដល់ទីបញ្ចប់ហើយប៉ុន្តែមុននឹងបញ្ចប់ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗឡើងវិញទីប្រឹក្សាព្រះរាជលេខាធិការដ្ឋានរបស់សម្ដេចព្រះមហាក្សត្រីមុនីនាថសីហនុលោកអ៊ុំដារាវុធបានបញ្ចេញប្រតិកម្មប្រឆាំងនឹងក្រុមអ្នកនយោបាយចូលនិវត្តន៍និងក្រុមបញ្ញវន្តមួយចំនួនដែលមានបំណងស្វែងរកដំណោះស្រាយនយោបាយតាមរយៈព្រះរាជវត្តមានរបស់ព្រះមហាក្សត្រនិងសម្ដេចម៉ែមុនីនាថសីហនុមន្ត្រីជាន់ខ្ពស់ក្នុងព្រះបរមរាជវាំងដដែលព្រមមានមិនអោយបញ្ញវន្តធ្វើអាជីវកម្មលើព្រះនាមព្រះមហាក្សត្រនិងសម្ដេចម៉ែឡើយលោកសុកឈុនអឿងប្រធានស្ដីទីសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានដោះលែងវិញហើយនៅព្រឹកថ្ងៃច័ន្ទនេះក្រោយពីសមត្ថកិច្ចបញ្ចប់ការសាកសួរនេះបើតាមការឲ្យដឹងរបស់មន្ត្រីស៊ើបអង្កេតរបស់អង្គការ Liga do ប្រធានស្ដីទីសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានចាប់ខ្លួននៅល្ងាចថ្ងៃអាទិត្យម្សិលមិញនៅក្នុងការជួបជុំបួងសួងសូមឲ្យមានការដោះលែងសកម្មជនទាំង23នាក់និងត្រូវបានឃាត់ខ្លួនទុកនៅស្នងការនគរបាលរាជធានីភ្នំពេញអស់ពេលមួយយប់កិច្ចពិភាក្សាថ្នាក់ជាតិលើកទី1ស្ដីពីក្រុមមនុស្ស LGBT ឬមានន័យថាមនុស្សស្រឡាញ់ភេទដូចគ្នានឹងត្រូវរៀបចំឡើងនៅប្រទេសកម្ពុជានាថ្ងៃទី21មករាស្អែកកិច្ចពិភាក្សានេះក៏នឹងលើកឡើងអំពីបញ្ហាអប់រំសុខភាពការងារកិច្ចការក្នុងគ្រួសារប្រព័ន្ធ